សួស្តីអ្នកទាំងអស់គ្នាម្សិលមិញខ្ញុំបានឃើញព័ត៌មានមួយដែលម្នាក់ប្រុសហ្នឹងគាត់ធ្វើបាបក្មេងមួយនៅខេត្តមណ្ឌលគិរីហើយតើខ្ញុំក៏បានអានព័ត៌មានហ្នឹងអីចប់អីហើយក្នុងហ្នឹងក៏មានវីដេអូដែរតែខ្ញុំហ៊ានចុចមើលពីព្រោះអីខ្ញុំខ្សោយហើយវីដេអូហ្នឹងគឺវាខោខើបំផុតសម្រាប់ខ្ញុំដែរធ្វើបាបក្មេងធ្វើបាបអីហ្នឹងខ្ញុំអត់ហ៊ានមើលហ្មងខ្ញុំហ្នឹងខ្ញុំអាណិតក្មេងហ្នឹងមែនតើហើយព័ត៌មានហ្នឹងសម្រាប់មិញគឺមានការ share ច្រើនហ្មង share ច្រើនមែនតើហើយសម្រាប់មិញហ្នឹងក៏មានរឿងកើតឡើងសម្រាប់ខ្ញុំដែរមានគេ tag ឈ្មោះខ្ញុំហើយ share ហើយ mention ឈ្មោះខ្ញុំទៅលើរូបរបស់ម្នាក់ផុសដែរគាត់ធ្វើបាបកូនក្មេងហ្នឹងណាហើយអ្នកខ្លះគាត់ share គាត់ដាក់ថាមុខស្រីខ្ញុំអ្នកខ្លះគាត់ share គាត់ថាមុខដូចខ្ញុំអ្នកខ្លះគាត់ share ថាមុខខ្ញុំហ្មងហើយតើអ្នកខ្លះគាត់ share ទៀតគាត់ថាថៃបងខ្ញុំធ្វើអញ្ចឹងហើយ mention ឈ្មោះខ្ញុំចូលហើយអ្នកខ្លះក៏ផ្ញើសារ direct មកខ្ញុំហ្មងថាមុខដូចខ្ញុំអ្នកទាំងអស់គ្នាដឹងច្បាស់ហើយថាមុខហ្នឹងគឺមិនមុខខ្ញុំទេអ្នកទាំងអស់គ្នាគិតថាវាអ្នកទាំងអស់គ្នាធ្វើអញ្ចឹងគឺវា funny ឬក៏មិនខ្ញុំអត់ដឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំទទួលយកអត់បានទេខ្ញុំទទួលយកអត់បានដែលរឿងហ្នឹងកើតឡើងមកខ្ញុំទេក្នុងពេលហ្នឹងក្មេងម្នាក់គ្នាកំពុងតែរងគ្រោះហ៎ហើយអ្នកបកករឿងហ្នឹងណាប៉ូលីសតាមចាប់អត់ទាន់បានទេនោះខ្ញុំអត់និយាយច្រើននេះសម្រាប់រឿងនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅអ្វីដែលខ្ញុំចង់និយាយហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ